នៅរុស្ស៊ីថ្ងៃទី20ខែតុលាឆ្នាំ2019នេះដែរបន្ទាប់ពីការចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពោះព្រះករណាជាអង្គម្ចាស់ជីវលុតបងរបស់បណ្ដាអង្គទូតនានាប្រចាំនៅព្រះរាជាណាចក្រកម្ពុជានៅព្រះទីនាំងទេវីវិនិច្ឆ័យរួចមកក៏មានការយាងនិងអញ្ជើញមកដល់នៅវត្តមានប្រតិភពវង្សានុវង្សអិស្រាជនជាន់ខ្ពស់ប្រសិទ្ធិរដ្ឋសភារដ្ឋសភារាជរដ្ឋាភិបាលក្រមប្រឹក្សាធម្មនុញ្ញតុលាការអភិបាល ប្រធានក្រុមប្រឹក្សារាជនីខេត្តទាំង25គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្រុមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយអិស្រាជនថ្នាក់ដឹកនាំស្ថាប័នក្រសួងមន្ទីរនានាបានយាងនិងអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពោះព្រះករណាជាអង្គម្ចាស់ជីវលុតបងនាឱកាសដ៏មហានិខិតរិទ្ធត្រចះត្រចង់និងមហាវិសេសវិសាលជាប្រវត្តិសាស្ត្ររបស់ប្រជារាស្ត្រនៃព្រះរាជាណាចក្រកម្ពុជា ថ្នាក់ដឹកនាំកម្ពុជាដែលបានយាងនឹងអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពោះព្រះករណាជាអង្គម្ចាស់ជីវលុតបងជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនាឱកាសដ៏មហានិខិតរិទ្ធនេះមានវត្តមានសម្តេចអគ្គមហាពញាចក្រេហេងសំរិនប្រធានរដ្ឋសភាឯកឧត្តមកឹមសុខាអនុប្រធានទី1ឯកឧត្តមងុនយលអនុប្រធានទី2ព្រមទាំងឯកឧត្តមលោកជំទាវជាប្រធានគណៈកម្មការជំនាញនៃរដ្ឋសភា សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិប្រមរិទ្ធបូរីហ៊ុនសែនសម្តេចជីវវាំងវរៈវៀងជ័យអធិបតីស្រង្គាគង់សំអល់អបញ្ញុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមទេពងួនអនុប្រធានទី2ព្រឹទ្ធសភានិងជាប្រធានគណៈប្រតិភូព្រឹទ្ធសភា ក្នុងឱកាសដ៏មហានិខិតរិទ្ធឧត្តមឧត្តមជាប្រវត្តិសាស្ត្រនៃព្រះពិធីបុណ្យខួបគម្រប់ 10 ឆ្នាំនៃការយាងក្រងព្រះបរមសិរីរាជសម្បត្តិរបស់ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជវង្សានុវង្សអិស្រាជនថ្នាក់ដឹកនាំរដ្ឋនិងថ្នាក់ដឹកនាំស្ថាប័នព្រមទាំងថ្នាក់ដឹកនាំអាជ្ញាធរដែនដី មានមហាកិត្តិយសដ៏ខ្ពង់ខ្ពស់ក្រៃលែងដែលបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពោជ័យមហាបវរថ្វាយព្រះករណាជាអង្គម្ចាស់ជីវលុតបងជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីប្រពៃណីក្នុងព្រះទីនាំងទេវីវិនិច្ឆ័យមុខព្រះមហាស្វេតិឆ័ត្រនិងព្រះបរមរូបអតីតព្រះមហាក្សត្រព្រះមហាសត្រយានីខ្មែរជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានទិដ្ឋភាពដើមទាំងស្រុងដូចតទៅ Thank you.
ដោយព្រះរាជសុខភាពល្អបរិបូរណ៍ប្រជញ្ញមានយុគយឺនយូរជ
ព្រះបរមរតនកោដ្ឋដើម្បីភាពសុខដុមរមនា
សូមក្រាបបង្គំទូថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអម្ចាស់ជីវិតលោកដំបូងជាទីគោរពសក្ការៈដល់គុណគុណក្នុងឱកាសដ៏មហានក្ខត្តឫកនៃខួបលើកទី10នៃការគ្រងព្រះបរមសិរីរាជសម្បត្តិព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនី ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់គុណគុណទូបង្គំជាខ្ញុំព្រមទាំងសមាជិកសមាជិការព្រឹទ្ធសភាទាំងអស់សូមចូលរួមអបអរសាទរជាមួយប្រជារាស្ត្ររបស់ព្រះអង្គទូទាំងប្រទេសលំអោនកាយក្រាបថ្វាយបង្គំព្រះពរសព្វសាទរការមហាប្រសើរគ្រប់ប្រការព្រមទាំងមនោសញ្ចេតនាគិរិយៈភក្តី ประกอบด้วยกตัญญูกตเวทิตาธรดาวเชียวเชียวจิตติบัพพ์ปเจริญมาเป็นโมตนาภิบดักบุปผุลึงมหาภพสำนาดำเนินอัลพระมหากษัตริย์กรองพระบรมสารีริกสมบัติประกอบด้วยเปรตกตเตบันดิตดาวเชียวไว้ลึงเปรตจตุสปตเรจิตรกราวเปรตจะเกิดดาวดวงดำคล้ายคลาหรือว่าประกาศนาจะอมจักรชีวิตเดิมเดิม ជាទីសក្ការៈក្រសួងស្ថាប័នជាតិទាំងអស់បានយកចិត្តទុកដាក់ទទួលខុសត្រូវខ្ពស់
bằng hai tam prayek damre đập cung cúc lấy prakarna cho amacha chivabodhom hai bản non non nâu san te phiệp sẽ thấy được phiệp và tiết kiệm miền cari tâm ra là ấp chốt cho lời pro vi sai và chia đi đang ở sâu bờ ru chia mà hai tu la sạc mai chi về phiệp đầu bàn lợp đập cung cúc chia đồng đá cắt cha mà phiệp chia cả trâu lợp cung cúc nên là bay bay là lơ sẽ có lộ ព្រះមង្គលជាខ្ញុំសូមលំអរកាយលើខាត់បួងសួងដល់គុណបំប្រាប់ណត្រៃគុណកាយទាំងបីវត្ថុស័ក្តិសិទ្ធិទាំងឡាយលើលោកទេវតារក្សាព្រះមហាស្វេតិឆ័ត្រនិងព្រះវិញ្ញាណក្ខន្ធដ៏មានបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីជាពិសេសព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋសូមជួយបីបាច់ថែរក្សានិងប្រទានប្រគល់ជ័យសិរីសួស្តី ជាមង្គលគ្រប់ប្រការថ្វាយបកករណាជាអមចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈសូមព្រះអង្គទ្រង់បានប្រកបដោយពរិយាចិត្តសុខភាពពេញបរិបូរណ៍ត្រជុំលមីយុយយឺតយូរជាងរយព្រះវិសាព្រះបញ្ញាញាណភ្លឺថ្លាដើម្បីគង់ប្រថាប់លើជាមនុស្សបបត្រជាប្រជុំសុខដុមរមនារបស់ប្រជារាស្ត្រព្រះរបស់ព្រះអង្គជានិច្ចនិរន្តរតទៅ សូមប្រកាសអំណាចអមចាស់ជីវិតរបស់ទទួលនៅគិរវៈកិច្ចដឹកគុំពោះបំផុតពីទូលព្រះបង្គំយើងខ្ញុំក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញទី25ខែតុលាឆ្នាំ2014ប្រធានព្រឹទ្ធសភាសម្តេចអគ្គមហាធម្មពុទ្ធិសារជាស៊ី សម្តេចអគ្គមហាពុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីលេខជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចកតេប្រធមបណ្ឌិតបុណរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្តេចរាជបុត្រីព្រះរាម នរោត្តមព្រះភាសេបីឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់សត្រីអាយុបងលោកជំទាវជាថ្នាក់ដឹកនាំស្ថាប័នជាតិជាន់ខ្ពស់ទាំងអស់ជាទីមេត្រីខ្ញុំសូមថ្លែងអំណរព្រះគុណនិងអរគុណដ៏ជ្រាលជ្រៅបំផុត ចំពោះសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់សត្រីអាយុដំលោកជំទាវថ្នាក់ដឹកនាំជាន់ខ្ពស់នៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលតុលាការសភាបានជាគ្រប់ជាន់ថ្នាក់ដែលបានយាងនិងអញ្ជើញមកចូលរួមក្នុងព្រះរាជពិធីខួបទី10 ในการลางกรองพระบรมสรีริกสมบัติในขณะขณะมีนฮาร์ตีรุ่นผู้บริจิริอัตมาจมพุกโกจิสเรนุกุลได้สมบัติพระองค์จักรพระองค์จักรสตรีเนี่ยองค์จักรเนี่ยองค์จักรสตรีอายุดมลูกจุติยถวายขณะขณะโอกาสโดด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 โด
ព្រះអង្គម្ចាស់ស្រីអ្នកអង្គម្ចាស់ស្រីអាយុបងលោកជំទាវអស់លោកលោកស្រីនិងបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់របស់ជ្រាលជ្រៅបំផុតនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលបានប្រារព្ធរបស់មហោឡារឹកនៅពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈរបស់ខ្ពង់ខ្ពស់បំផុតគម្រប់ខួប2ឆ្នាំនៃការយាងសោយព្រះទីបង្គប់និងរំលឹកអំពីព្រះរាជគុណូបការៈរបស់ខ្ពង់ខ្ពស់
របស់ព្រះអង្គចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជា ខ្ញុំមានមោទនភាពដែលបានឃើញការវិវត្តរីកចម្រើននៅព្រះរាជាណាចក្រកម្ពុជាយើងពីមួយថ្ងៃទៅមួយថ្ងៃមាតុភូមិកម្ពុជាជាទីស្នេហារបស់យើងទទួលបានសេចក្តីសុខនិងកំពុងបន្តជំរឿនទៅរកការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យសមិទ្ធផលនានានៃសង្គមត្រូវបានកសាងឡើងអាស្រ័យដោយសន្តិភាព និតិបញ្ញត្តិនិតិប្រតិបត្តិនិងតុលាការព្រមទាំងព្រះសង្ឃនិងបងប្អូនប្រជារាស្ត្រទូទាំងប្រទេសបានចូលរួមគ្នាកសាងឡើងក្រមតម្លាភាពសាមគ្គីឯកភាពជាតិដ៏រឹងមាំរបស់ប្រជាជាតិយើងតាមបវចនាជាតិសាសនាព្រះមហាក្សត្រដែលពុំមានកម្លាំងអ្វីអាចធ្វើឲ្យរង្គោះរង្គើបានឡើយ នេះជាមោទនភាពរបស់ព្រះរាជាណាចក្រកម្ពុជាយើងដែលផ្ដើមចេញពីការខិតខំបំពេញភារកិច្ចទទួលខុសត្រូវខ្ពស់របស់ថ្នាក់ដឹកនាំគ្រប់ស្ថាប័នជាតិគ្រប់លំដាប់ថ្នាក់និងគ្រប់ខេត្តរាជធានីចំពោះជោគវាសនារបស់ប្រទេសជាតិនិងអនាគតដ៏រុងរឿងនៃប្រជារាស្ត្រយើងដែលផ្ដើមចេញពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកតាមរដ្ឋធម្មនុញ្ញ ក្នុងរយៈពេលកន្លងទៅយើងទាំងអស់គ្នាបានអភិវឌ្ឍការងារជាច្រើនហើយក៏ទទួលបានលទ្ធផលល្អប្រសើរក៏ប៉ុន្តែនៅមានការងារមួយចំនួនទៀតដែលនៅត្រូវខិតខំបំពេញបន្តនៅពេលបច្ចុប្បន្ននិងនៅពេលខាងមុខសម្ដែងរក្សាការពារសន្តិសុខសង្គមនិងបន្តលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជារាស្ត្រយើង នៅទូទាំងប្រទេសជាណាចក្រកម្ពុជាខ្ញុំសូមជម្រាបអរគុណដល់ប្រពៃនេះដែលបានសម្ដែងនៅអំណរព្រះគុណដល់ជ្រើសជ្រើសចំពោះថ្នាក់ដឹកនាំកម្ពុជារបស់ជាតិនិងប្រជាពលរដ្ឋទូទាំងប្រទេសជាណាចក្រកម្ពុជាដែលបានខិតខំអស់ពីកម្លាំងកាយចិត្តរួមរស់សាមគ្គីជាធ្លុងមួយរួមចំណែកកសាងមាតុភូមិយើងឲ្យមានការរីកចម្រើនរុងរឿង ក្រុមប្រដូរបកកាចនាជាតិសាសនាព្រះមហាក្សត្រខ្ញុំសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យដែលទាំងបីវត្ថុស័ក្តិសិទ្ធិមានមាននៅលោកទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាព្រះមហាស្វ័យប្រឆាំងព្រះបារមីអតិតៈព្រះមហាក្សត្រព្រះមហាក្សត្រានិមិត្តគ្រប់ព្រះអង្គសូមជួយបីបាច់ថែរក្សាសម្ដេច ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់សត្រីអាយុដងលោកជំទាវមន្ត្រីរាជការអ្នកមុខអ្នកតាគ្រប់លំដាប់ថ្នាក់និងប្រជារាស្ត្រទូទាំងព្រះរាជាណាចក្រកម្ពុជាសូមបានប្រកបដោយសេចក្តីសុខចម្រើនសុភមង្គលវិបុលសុខគ្រប់ប្រការនិងសម្រេចបានព្រះពុទ្ធពរទាំង៤ប្រការគឺអាយុវណ្ណៈសុខៈ និងតេឡៈជំនិតនិរន្តរ៍តរៀងទៅសូមអរគុណគួរបញ្ជាក់ផងដែរថាព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនី ប្រសូតនៅថ្ងៃទី 14 ខែឧសភាឆ្នាំ 1953 ព្រះអង្គជាព្រះរាជបុត្ររបស់ព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាព្រះក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ជាការពិតណាស់រយៈពេលដប់ឆ្នាំក្រោមព្រះរាជ ជាកិច្ចដឹកនាំរបស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងដែលបានបំពេញតាមព្រះរាជលំអានដ៏ឧត្តុង្គឧត្តមរបស់ព្រះករណាព្រះបរមរតនកោដ្ឋបានធ្វើឲ្យប្រជារាស្ត្រខ្មែរមានសុខសន្តិភាពមានជីវភាពសម្បូរសប្បាយមានសាមគ្គីភាពឯកភាពជាធ្លុងមួយស័ក្តិសមជាប្រជាជាតិមានអរិយធម៌ខ្ពង់ខ្ពស់
นึ่งประเทศเมียนธนะสมาพิบเลือชาอันตรายจิตกราบมลบแปรบารมีดอตรเจตจุมรบแปรอังริจรัฐพิบาลกัมพูชีบานดักน้องประเทศจิตสำหรับบานในสมุทรพอลจิจรันเลือกรุบวิสัยทเวอร์อัลกัมพูชีเมียนเพียบริจมรันรงเรืองประกอบด้วยสักราดุกลนังเจริพิบในโอกาสดอมหาเนคัตฤทธิ์ประสาทไทลาอดงอดอมนี้ธนักน้อมประสพีรสพีริจรัฐพิบาลกองกำลังประดับอาวุธมนตรีดิจิกากรุปกระทรวงสถาบันมันตีหนึ่งประจิริระบบประอังแต่งนึกน้องนังกราประเทศสมฤกษ์ฮัตบุงซวงดอลวัตโตสะเสตียงออกนองโลกเมียนเตวดาเทรซาแปรมหาสเวตชันแปรวิญญาณขันอาตัยตะแปรมหาสันព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គសូមជួយប្រោះព្រំប្រសិទ្ធិពរជ័យបវរមហាប្រសើរថ្វាយព្រះកណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គមានព្រះកាយពលមាំមួនព្រះរាជសុខភាពល្អបរិបូរណ៍ព្រះបញ្ញាញាណឆ្លៀសវៃព្រះជន្មាយុយឺនយូរជាងរយព្រះប្រសាដើម្បីគង់ប្រថាប់ជាម្លប់សម្រាប់ប្រជារាស្ត្រខ្មែរគ្រប់រូបជាយូរអង្វែងតរៀងទៅI'm going to go to the hospital.